រតនត្រ័យជាជាទេវតាឈុំថ្មីសូមមកវិជាស្ងាបានជាសះស្បើយពីរោគជាទីទាំងឡាយទាំងពួងបានសម្ដែងដែលមេត្តាអតថានាវត្ថុសិទ្ធានចាកុមារពវៈពវេសានសរន្តោទត្តចាកុមិសោតិបរិយាបណ្ណាតិសោតានាហេតាយនសុខាយចពតកិច្ចាវិសោទេធ្វាបរតន្តំកណំមេហេបាទ
ជាវសទ្ធិរបស់ទោទេ